ទីមេត្រីចាត្រឡប់មកវិញហើយនៅក្នុងកម្មវិធីលក់និងទិញចា វគ្គទី2បាទ ចាដោយពិភពពាណិជ្ជកម្មលើអនឡាញរបស់យើងខ្ញុំចាលោកអ្នកក៏អាចជ្រើសរើសដៃគូពាណិជ្ជកម្មជាមួយនឹង MSJ Link ចាដែលមានគេហទំព័រ www.msjlink.asia ចាគឺជាការកំណត់គោលដៅនិងយុទ្ធសាស្ត្រច្បាស់លាស់ដែលនាំឲ្យ business របស់លោកអ្នកទៅរកភាពជោគជ័យក្នុងការលក់និងទិញឬក៏សេវាកម្មផ្សេងៗគ្រប់ប្រភេទយ៉ាងទូលំទូលាយដោយឥតគិតថ្លៃផងដែរចាដោយនៅក្នុងកម្មវិធីលក់និងទិញយើងខ្ញុំនេះតែម្ដងចាហើយលោកអ្នកក៏អាចធ្វើការទំនាក់ទំនងបានតាមរយៈទូរស័ព្ទលេខ016 58 25និង67ផងដែរចាដោយនៅខណៈនេះមាននាងខ្ញុំបូស្រីនាងរួមទាំងលោកសារិចាដែលជាពិធីករនិងវិធីការនេះចាគឺដើម្បីផ្សព្វផ្សាយទៅចាផ្សព្វផ្សាយទៅលើបណ្ដាផលិតផលព្រមទាំងសេវាកម្មរបស់លោកអ្នកឲ្យកាន់តែមានអតិថិជនកាន់តែច្រើនចា បាទ លោកសារិចាថ្ងៃនេះលើកយកអ្វីដែរ? បាទក្នុងគណៈពេលនេះខ្ញុំបាទនឹងសូមលើកយកនៅក្រុមហ៊ុនទេសចរ STA បាទ បាទក្រុមហ៊ុនទេសចរតែម្ដង បាទដើម្បីធ្វើការជម្រាបជូនដល់បងប្អូនទូទាំងប្រទេសមកដែរ ចាចាតើគាត់មានសេវាកម្មអ្វីខ្លះចា? បាទក្រុមហ៊ុនទេសចរ STA STA សុជាតា Travel and Tour បាទបាទក៏មានផ្ដល់សេវាកម្មជូនដល់ទីកន្លែងតែម្ដងដែលមានដូចជាធ្វើនឹងពន្យាលិខិតឆ្លងដែនបានរយៈពេល1ថ្ងៃក៏ធ្វើបានធ្វើនឹងពន្យាតតកាទឹកទឹកថកាសម្រាប់ជនជាតិខ្មែរនិងជនបរទេសកក់និងលក់សម្បត្តិយន្តហោះទៅក្រៅប្រទេសកក់បន្ទប់សន្តាគារទាំងក្នុងនិងក្រៅប្រទេស ចា មានរថយន្តតង់កង់ឡើងភ្នំសម្រាប់ជួលគ្រប់ប្រភេទបាទរៀបចំសន្និសិទនិងពិធីប្រជុំស្តង់ដារអន្តរជាតិនិងមានដំណើរកម្សាន្តទាំងក្នុងនិងក្រៅប្រទេសនិងដំណើរកម្សាន្តបែបក្រេបទឹកឃ្មុំផងដែរបាទក្រុមហ៊ុន STA ធានាទាំងតម្លៃនិងគុណភាពបាទ STA Travel STA Travel and Tour ចា។ បាទ STA ជាតា Travel and Tour បាទបើសិនជាលោកអ្នកមានចំណាប់អារម្មណ៍នៅពេលដែលលោកអ្នកធ្វើដំណើរកម្សាន្តទៅប្រទេសនានា ឬក៏ទាំងក្នុងស្រុក បាទទាំងក្នុងស្រុក និងក្រៅស្រុកចា ដូចជាចង់ធ្វើដំណើរកម្សាន្តផ្សេងផ្សេងទៅក្រៅប្រទេសឬក៏ទៅឡើងភ្នំឡើងអីណាបាទគឺក្រុមហ៊ុន STA សុជាតា Travel and Tour ហ្នឹងគឺគាត់មានបម្រើសេវាកម្មទាំងអស់តែម្ដងបាទបើសិនជាលោកអ្នកត្រូវការធ្វើដំណើរកម្សាន្តនោះលោកអ្នកអាចទំនាក់ទំនងបានតាមរយៈ Head Office គឺនៅផ្ទះលេខ140អឺរ៉ូផ្លូវ128ផ្លូវកម្ពុជាក្រោមបាខណ្ឌ7មករាភ្នំពេញកម្ពុជាដែលទំនាក់ទំនងបានតាមរយៈលេខទូរស័ព្ទ023 69 17និង257ឬ023 88 54និង79ឬ017 300និង909 088 922 22និង99ឬក៏081 303និង619ឬតាមរយៈអ៊ីមែលគឺ misa_cat@yahoo.com បាទឬតាមរយៈ Facebook គឺ Star Travel Tour website ថា startravel.cambodia.com ផងដែរបាទបាទក្រុមហ៊ុនទេសចរ MS អឺសុំទោស STA បាទក្រុមហ៊ុនទេសចរ STA STA សុជាតា Travel and Tour បាទ ចាគឺគាត់មានសេវាកម្មពិសេសពិសេសមែនទែនពិសេសពិសេសច្រើនមែនទែនអ្វីដែលនាងខ្ញុំចាប់អារម្មណ៍គឺគាត់មានជួលឡានតង់ចាគឺតង់តង់សម្រាប់ចា បោះបោះជំរំផ្សេងផ្សេងបាទពេលដាក់លោកអ្នកដើរលេងក្នុងព្រៃឬក៏ដើរលេងកម្សាន្តនៅតាមមាត់ឆ្នេរហ្នឹង ចាហើយនឹងតំបន់ភ្នំផងដែរ ដូចជាកង់សម្រាប់ឡើង ឡើងភ្នំ ឡើងកម្សាន្តលេងអញ្ចឹងណា លុយមែនតើ បាទបាទសម្រាប់ជួលគ្រប់ប្រភេទតែម្ដងបាទ ចាហើយគាត់លោកអ្នកក៏អាចទៅដើរលេងជាលក្ខណៈគ្រួសារឬក៏ជាលក្ខណៈផ្ទាល់ខ្លួនអញ្ចឹងទៅ លក្ខណៈ honeymoon ចង់ទៅក្រេតទៅឃ្មុំអីណាបាទបាទទៅក្រៅប្រទេសអីគឺ គាត់មានសេវាកម្មពិសេស ពិសេសគឺមានសេវាកម្មជូនទាំងអស់តែម្ដង ចាចាហើយខាងនឹងខ្ញុំវិញចាគឺលើកយកអឺចាហាងលក់គ្រឿងសង្ហារឹមទំនើបចាហាងលក់គ្រឿងសង្ហារឹមទំនើបលៀងហុងចាឥឡូវនេះចង់ដឹងថាតើគាត់មានសេវាកម្មអ្វីខ្លះអញ្ចឹងនាងខ្ញុំនឹងធ្វើការទំនាក់ទំនងទៅគាត់តែម្ដង បាទ ចាលៀងហុងលក់គ្រឿងសង្ហារឹមទំនើបចាតែគាត់មានស័យដ្ឋានផ្ទះលេខ386ផ្លូវមនីវងសង្កាត់បឹងកេងកងខណ្ឌចំការមនរាជធានីភ្នំពេញចា។ ហៅឡូជំរាបសួរ Hello. ចាជំរាបសួរបងស្រី Hello. អាឡូជំរាបសួរចាបងស្រីទទួលបានទេបង Hello. អាឡូជំរាបសួរអាឡូជំរាបសួរចាអាឡូជំរាបសួរចាអឺសូមអភ័យទោសទស្សនិកជនចាដោយសារតែបងស្រីគាត់ទទួលខាងយើងខ្ញុំអត់បានចាប្រហែលជាមកពីខាងបច្ចេកទេសផងដែរចាឥឡូវនេះនាងខ្ញុំនឹងធ្វើការ promote ដល់គាត់តែម្ដងគឺគាត់មានលក់គ្រឿងសង្ហារឹមទំនើបចាដែលបំពាក់នៅលើនៅក្នុងគេហដ្ឋានរបស់លោកអ្នកក៏ដូចជាបណ្ដាក្រុមហ៊ុនសហគ្រាសឬក៏សន្តាគារផ្ទះសំណាក់ផងដែរឬក៏រេស្តូរ៉ង់ផងដែរចាគឺគាត់មានយីហោលៀងហុងចាគ្រឿងសង្ហារឹមទំនើបតែម្ដងមានដូចជាសម្ភារៈចាការងារសម្រាប់នៅក្នុងការិយាល័យចាដូចជាតុកៅអីចាគឺគ្រឿងសង្ហារឹមស្អាតៗមែនទែនចា ចាយើងអ្នកចង់មកនៅគ្រឿងសង្ហារឹមដើម្បីលម្អនៅក្នុងផ្ទះឬក៏ដូចជាសហគ្រាសរបស់អស់លោកអ្នក ចា កន្លែងបន្ទប់ទទួលភ្ញៀវ ឬក៏បន្ទប់ធ្វើការ បាទបន្ទប់ធ្វើ ក្រុមហ៊ុន ចាទំនងទៅបាននៅហាង លៀងហុងលក់គ្រឿងសង្ហារឹមទំនើបផងដែរចាដែលលោកអ្នកអាចធ្វើការទំនាក់ទំនងទៅបានចាតាមទូរស័ព្ទលេខ017 98 91និង89ចាឬក៏លេខទូរស័ព្ទលើតុតែម្ដងគឺ023 21 38និង38ចាឬក៏តាមរយៈអ៊ីមែលលៀងហុងចា _t@yahoo.com ចាដែលគាត់មានសាយដ្ឋាននៅផ្លូវមនីវង្សសង្កាត់បឹងកេងកងខណ្ឌចំការមនរាជធានីភ្នំពេញចាអញ្ចឹងលោកសារិតើមានហាងអ្វីទៀតដើម្បីជម្រាបជូន មួយដែរគឺតើតទៅនឹងហាងល្អល្អបាទ ចា លក់ម៉ាស៊ីនថតនិងសម្ភារៈថតគ្រប់ប្រភេទបាទបាទព្រោះថាសម័យឥឡូវនេះគឺថាមិនថាតែចាស់ចាស់សូម្បីតែក្មេងៗឥឡូវក៏គាត់ចូលចិត្តការថតរូបដែរ ចាការថតរូបគឺចិត្តមែនទែនចា គឺជាគឺថាពេញពេញនិយមណា ពេញនិយមមែនទែនចាណាមួយលោកអ្នកក៏អាចមិនចាំបាច់ថានៅលើ smartphone ទេចាពេលខ្លះក៏អាចនឹង smartphone ប៉ុន្តែបើថតរូបនៅលើកាមេរ៉ាគឺវាស្រស់ស្អាតជាង បាទគេថតជាលក្ខណៈ outdoor ឬក៏ indoor ចាចាចាគឺស្អាតមែនទែនចា កាមេរ៉ាធំធំបាទបើសិនជាលោកអ្នកត្រូវការនៅកាមេរ៉ា HD ធំធំក៏ដូចជាកាមេរ៉ាថតទៅតាមពិធីការគឺរបនគឺឬក៏នៅក្នុងកម្មវិធីផ្សេងៗនោះលោកអ្នកអាចទំនាក់ទំនងបាន ដំណើរកំសាន្ត បាទឬក៏ដំណើរកំសាន្តក៏ដូចជាថតដើម្បីទុកជាអ នុស្សាវរីយ៍ចា លោកអ្នកអាចធ្វើការទំនាក់ទំនងទៅបានហាក់ទៅគឺហាងល្អល្អលក់ម៉ាស៊ីនថតនិងសម្ភារៈថតគ្រប់ប្រភេទបាទដែលមានអាសយដ្ឋាននៅផ្ទះលេខ12ផ្លូវលេខ53សង្កាត់ផ្សារថ្មីមួយខណ្ឌដូនពេញខាងកើតឈៀងខាងជើងផ្សារថ្មីបាទដែលមានលេខទូរស័ព្ទតំណងបាទគឺ011 92 77និង66និង011 66 52និង21និង023 66 77និង288ឬក៏តាមរយៈអ៊ីមែលល្អល្អ camerashop@yahoo.com ផងដែរបាទ យ៉ាងមួយទៀតគាត់លក់នៅកាមេរ៉ាចាគ្រប់ប្រភេទគ្រប់ model ផងដែរចាដែលមាន model ល្បីៗហើយសុទ្ធតែជាចាតម្លៃសមរម្យហើយក៏សុទ្ធតែជាផលិតផលល្អល្អផងដែរចាហើយហាងគាត់ តែម៉ាស៊ីនថតទេគឺគឺគាត់លក់នៅមានគ្រឿងរបស់សិនថតណា ចាដែលតកតងទៅនឹងម៉ាស៊ីនថតដូចជាជើងកាមេរ៉ាចាគឺច្រើនមែនទែនចា ដូចជា lens បាទ ចា បាទដូចជាកាបូបសម្រាប់ដាក់ម៉ាស៊ីនថតបើយើងក៏មានលក់ដែរបាទអញ្ចឹងបើសិនជាអ្នកត្រូវការក៏អាចទៅតែក្នុងបានតែទៅក្នុងហាងល្អល្អ ចា បាទលក់ម៉ាស៊ីនថតនិងសម្ភារៈថតគ្រប់ប្រភេទតែម្ដងបាទ ចាហាងល្អល្អមានលក់មានលក់នៅកាមេរ៉ាល្អល្អផងដែរចាអឺចាអឺទស្សនិកជនត្រីចានៅខណៈពេលនេះនាងខ្ញុំសូមលើកយកហាងមួយទៀតចាគឺហាងអឺលក់សម្លៀកបំពាក់ម្ដងចាគឺហាងលក់សម្លៀកបំពាក់និងស្បែកជើងបុរសចាដែលគាត់មានអាសយដ្ឋាននៅផ្លូវកម្ពុជាក្រោមសង្កាត់មិត្តភាពរាជធានីភ្នំពេញចាដែលគាត់មានលក់នៅទាំងអាវយឺតទាំងខោអាវធ្វើការដូចទាំងខោអាវខ្សែក្រណាត់ផ្សេងៗដូចជាខ្សែក្រវ៉ាត់មួកកាបូបលុយនិងស្បែកជើងផងដែរចាគឺគាត់មានលក់នៅសម្លៀកបំពាក់បុរសចាគ្រប់ប្រភេទតែម្ដងហើយចាហើយណាមួយគាត់មានសម្លៀកបំពាក់តែម្ដងថ្មីថ្មីផងដែរចាហើយក៏មានតម្លៃសមរម្យអញ្ចឹងលោកអ្នកអាចធ្វើការទំនាក់ទំនងទៅបានតាមរយៈទូរស័ព្ទលេខ011 63 59 និង41ចានិងមួយខ្សែទៀត012 30 83និង12ចាហើយនឹងមួយខ្សែទៀតគឺ016 87 99និង75ចា បាទ ចាដែលគាត់មានលក់សម្លៀកបំពាក់ក៏ដូចជាស្បែកជើងខ្សែក្រវ៉ាត់កាបូបលុយគឺច្រើនមែនទែនចាមិនថាបែបយុវវ័យមិនថាបែបវ័យកណ្ដាលឬក៏វ័យចំណាស់ទេ គឺឲ្យតែសម្លៀកបំពាក់បុរសតែម្ដងគ្រប់ចាគឺច្រើនមែនទែនចាអញ្ចឹងអឺចាទស្សនិកជនជាទីមេត្រី ចាលោកអ្នកក៏អាចធ្វើការចាផ្សព្វផ្សាយពាណិជ្ជកម្មនៅលើពិភពពាណិជ្ជកម្មលើអនឡាញរបស់គេហទំព័ររបស់យើងខ្ញុំចាលោកអ្នកជ្រើសរើសដៃគូពាណិជ្ជកម្មជាមួយនឹង MSJ Link ចាដែលមានគេហទំព័រ www.msjlink.asia ចាគឺជាការកំណត់គោលដៅនិងយុទ្ធសាស្ត្រច្បាស់លាស់ដែលនាំឲ្យបណ្ដា business របស់លោកអ្នកទៅរកភាពជោគជ័យចាក្នុងការលក់និងទិញទំនិញឬក៏សេវាកម្មផ្សេងៗចាសេវាកម្មគ្រប់ប្រភេទតែម្ដងចាយ៉ាងទូលំទូលាយនិងដោយឥតគិតថ្លៃផងដែរចា បាទបាទនៅក្នុងពេលនេះយើងចូលទៅពេលប្រសូមពេលសម្រាប់បន្តិចសិននឹងវិលមកជួបគ្នានៅវគ្គបន្តទៀតបាទ។ ចា